ស្ដីប្រិយមិត្តដែលនិយមគាំទ្រ Channel ESP Education ក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងគាំទ្រតាក់ទងទៅនឹងធានបទដែល ESP Education របស់អ្នកគ្រូតែងតែលើកឡើងនៅថ្ងៃនេះដែរជាមួយនឹង ESP Education ធ្វើការបង្ហាញបងប្អូនតាក់ទងទៅនឹងធានបទក្នុងការរៀបចំសារណាក្រុមធានបទខួបកណន័យដែលភាសាអង់គ្លេសហៅថា Accounting Cycle ចឹងការពីវីដេអូមុនគឺអ្នកគ្រូបានបង្ហាញបងប្អូនពីជំហាននៅក្នុងខួបកណន័យដែលអ្នកគ្រូបានបង្ហាញរហូតដល់ជំហានទី7ដែលគេហៅថា unadjusted trial balance ណាអញ្ចឹងចូលដល់ជំហានបន្ទាប់នេះគឺជំហានទី8គឺតាក់ទងទៅនឹងការរៀបចំរបាយការណ៍ហិរញ្ញវត្ថុដែលភាសាអង់គ្លេសគេហៅថា financial statement អញ្ចឹងនៅក្នុងវីដេអូមុនគឺអ្នកគ្រូបានបង្ហាញ worksheet ពាក់កណ្ដាលអញ្ចឹងនៅក្នុងវីដេអូនេះគឺអ្នកគ្រូបន្តបង្ហាញ worksheet ពាក់កណ្ដាលទៀតតាក់ទងទៅនឹងការរៀបចំរបាយការណ៍ហិរញ្ញវត្ថុដែលចាំបាច់បំផុតគឺទី1គឺ income statement និងទី2គឺ balance sheet ណាអញ្ចឹងការរៀបចំរបាយការណ៍ហិរញ្ញវត្ថុទាំងពីរនេះគឺយើងត្រូវការទិន្នន័យនៅក្នុង adjusted trial balance គឺជាតារាងតុល្យភាពក្រោយកែតម្រូវរួចរាល់ណាគឺយើងស្រង់សមតុល្យទាំងអស់នោះអញ្ចឹងចំពោះសមតុល្យតាក់ទងទៅនឹង adjusted trial balance គឺមានវត្តមាន asset liability equity revenue និង expense គឺមានគ្រប់សមាសធាតុគណនេយ្យហើយត្រូវមានសមតុល្យរបស់វាទាំងខាង debit និង credit គឺស្មើគ្នាអញ្ចឹងនៅក្នុងចំណុចនេះគឺមាន 50,000 ខាង debit របស់ adjusted trial balance គឺមាន 54,000 ហើយ credit របស់ unadjusted trial balance ក៏មាន $5,400 ផងដែរអញ្ចឹងតាក់ទងទៅនឹង cash គឺជាប្រភេទ asset ណា current asset គឺមានសមតុល្យនៅខាង debit 43,400 office supply គឺជា current asset ដែរគឺមានសមតុល្យនៅខាង debit 833 machine គឺជា non current asset ដែលមានសមតុល្យនៅខាង debit $3,600 ហើយចំពោះ accumulated depreciation គឺជា non contra សំទោសគឺ contra asset ប៉ុន្តែវាជាប្រភេទ contra asset account ដែលធ្វើឲ្យ non current asset ថយចុះវាមានសមតុល្យនៅខាង credit ចំនួន$100 ហើយ utility payable វាជាបំណុលរយៈពេលខ្លីគឺ current liability គឺមាន300នៅខាង credit equity គឺជាប្រភេទ equity គឺមូលធនវិនិយោគគឺមានសមតុល្យនៅខាង credit $50,000 ហើយចំពោះចំណូលដោយសារតែក្នុងនេះគឺអ្នកគ្រូបានលើកជាចំណូលមកទេគឺទី1បញ្ហាក្តារខៀនរបស់អ្នកគ្រូណាអញ្ចឹងដោយសារនៅក្នុងការរៀបចំសៀវភៅ lecture ក៏អ្នកគ្រូបានបង្ហាញទៅចំណូលអញ្ចឹងអ្នកគ្រូសន្មតថាចំណូលអត់មានគឺមានសមតុល្យនៅខាង credit $0ហើយចំពោះ office supply expense វិញគឺជាប្រភេទចំណាយគឺវាមានសមតុល្យនៅខាង debit 167នៅពេលដែលយើងចុះតម្រូវនៅក្នុង adjustment ណា rental expense គឺមាន$2,000 ហើយ utility expense គឺ$300នៅខាង debit ដែរ depreciation expense ក៏នៅខាង debit ដែរគឺ$100នៅពេលដែលយើងធ្វើ adjustment ជាមួយនឹង accumulated depreciation នៅពេលដែលយើងបិទបញ្ជីខែកក្កដាយើងហ្នឹងណាអូខេអញ្ចឹងជារួម expense ក៏គឺស្ថិតនៅខាង debit ទាំងអស់ណាអូខេអញ្ចឹងចូលមកដល់ការរៀបចំរបាយការណ៍ហិរញ្ញវត្ថុអញ្ចឹងរបាយការណ៍ទី1គឺអ្នកគ្រូលើកឡើងតាក់ទងទៅនឹងរបាយការណ៍លទ្ធផលគឺ income statement តើ income statement ជាអ្វី income statement គឺរាយរាប់ប្រាប់យើងអំពីចំណូលនិងចំណាយនៅក្នុងស្ថាប័នក៏ដូចអង្គភាពអញ្ចឹងនៅពេលដែលបងប្អូនចុះទៅសិក្សានៅក្នុងស្ថាប័នឬក៏អង្គភាពបងប្អូនត្រូវតែរៀបចំរបាយការណ៍ income statement នេះប្រសិនបើគាត់ពុំអាចឲ្យណាជាទូទៅគឺអ្នកគ្រូគិតថាគាត់មិនអាចឲ្យទេអញ្ចឹងបងប្អូនអាចពឹងទៅលើវិក័យប័ត្រ4ឬ5ដែលអ្នកគ្រូសំណូមពរឲ្យជ្រើសរើសរួចហើយយកមករៀបចំតាមលទ្ធភាពដែលយើងអាចរៀបទៅបានដោយមានគណនីមួយចំនួនយើងអាចសន្មតអញ្ចឹងបើសិនបើបងប្អូនរៀបចំដោយសារក្រុមហ៊ុនពួកគាត់បានយូរអញ្ចឹងបងប្អូនអាចបង្កើនការសន្មតចំពោះចំណូលទៅណាអញ្ចឹងអាចកំណត់ចំណូលដើម្បីវាមានប្រាក់ចំណេញក្នុងករណីនេះដោយសារក្រាឃានអ្នកគ្រូមានកំណត់សភៅ lecture គឺអ្នកគ្រូបានរៀបចំ sale ទេអញ្ចឹងអ្នកគ្រូសន្មតវា0ណាអូខេអញ្ចឹងនៅក្នុង income statement គឺរៀបរាប់អំពីចំណូលហើយនិងចំណាយដើម្បីរកឲ្យឃើញពីប្រាក់ចំណេញអញ្ចឹងយើងស្រង់តាក់ទងទៅនឹងចំណូលនៅខាង credit ឯចំណាយនៅខាង debit ណាគឺស្រង់សមតុល្យចេញពី adjusted trial balance គឺពីតារាងតុល្យភាពក្រោយកែតម្រូវរួចបាទអញ្ចឹងយើងទៅរៀបចំទាំងអស់គ្នាអញ្ចឹងចំណូលគឺនៅខាង credit 0នៅក្នុង income statement គឺ0នៅកន្លែង credit ហើយ office supply expense គឺ167គឺនៅខាង debit គឺមានយើងចុះនៅខាង debit ដែរគឺ167ហើយចំពោះ rental expense គឺមាន2,000នៅខាង debit ដែរគឺយើងដាក់នៅតែនេះគឺ2,000ដើម្បីស្រួលបូកលេខយើងដាក់ឲ្យត្រង់ជួរយើងដាក់167នេះគឺ$2,000ណាអូខេបន្តមកទៀត utility expense គឺនៅខាង debit ដែរគឺ$300
ហើយនឹង depreciation expense គឺ$100នៅខាង debit ដែរបន្ទាប់មកទៀតយើងធ្វើការបូកសរុបវាមួយវគ្គសិនណាអញ្ចឹងបូកសរុបមកយើងសង្កេតឃើញថាdebit នេះគឺយើងឃើញវាមានចំណាយដោយសារចំណាយកើនឡើងច្រើនណាយើងអត់មានចំណូលអញ្ចឹងចំណូលយើងសូន្យហើយដល់ពេលចំណាយយើងគឺបាន$2567អញ្ចឹងមានន័យថាចំណាយធំជាងចំណូលរហូតដល់$2567អញ្ចឹងនឹងធ្វើយ៉ាងណាដោយអ្នកគ្រូបានបង្ហាញនៅក្នុងវីដេអូមុនគឺក្នុងការរៀបចំ worksheet យើងត្រូវតម្រូវធ្វើយ៉ាងណាឲ្យ total វាស្មើគ្នាអញ្ចឹងដោយសារតែ credit នេះមានបរិមាណតិចជាងប្រភេទចំណាយណាអញ្ចឹងយើងត្រូវតែបន្ថែមសមបន្តឲ្យវាគឺ$2567ដើម្បីឲ្យវាស្មើបូកស្មើជាមួយសមបន្តខាង debit ណាគឺ$2567ដូចគ្នាអញ្ចឹងតើ$2567ដែលយើងថែម credit ជាអ្វីអញ្ចឹងដោយសារវាចំណាយធំជាងចំណូលអញ្ចឹងគេហៅវាថា net loss ណាអញ្ចឹងនេះកន្លែងដែលយើងបន្ថែមហ្នឹងគេហៅ net loss ណាអូខេប្រសិនបើវាចំណេញយើងដាក់វានៅខាង debit វិញហើយយើងសរសេរឡើងថា net income ណាអូខេអញ្ចឹងដោយសារតែក្នុងនេះគឺចំណូលអត់មានទេមានតែចំណាយអញ្ចឹងទៅធ្វើឲ្យវាមាន net loss ណាគឺការខាតបង់អូខេអញ្ចឹងដូចអ្នកគ្រូបង្ហាញម្ដងហើយម្ដងទៀតពេលដែលបងអូនសរសេរសារណាបើក្រុមហ៊ុនអាចប្រាប់បានបងអូនសន្មតនៅក្នុងឯកសារថាយកទៅតាមការសិក្សាដោយសារព័ត៌មាននៅក្នុងស្ថាប័នព័ត៌មានសម្ងាត់អញ្ចឹងខ្ញុំសូមសន្មតចំពោះសមន្តកិច្ចគណនីមួយចំនួនណានៅពេលដែលបងអូនរៀបចំសភៅ lecture ណាអូខេបន្តមកទៀតយើងចូលមកចំណុចបន្ទាប់ទាក់ទងទៅនឹងការរៀបចំតារាងតុល្យភាពម្ដងសន្ទុះតារាងតុល្យការ balance sheet វិញម្ដងណាអញ្ចឹងតារាងតុល្យការ balance sheet ជាអ្វីតារាងតុល្យការ balance sheet គឺជារបាយការណ៍ហិរញ្ញវត្ថុមួយប្រភេទដែលបង្ហាញពីស្ថានភាពហិរញ្ញវត្ថុរបស់យើងនៅពេលណាមួយជាក់លាក់ណាអញ្ចឹងវាបង្ហាញពីថាតើពេលនេះម៉ោងនេះតើយើងមានទ្រព្យសម្បត្តិប៉ុន្មានបំណុលប៉ុន្មាននិងមូលធនប៉ុន្មានអញ្ចឹងនៅក្នុងនោះគឺយើងត្រូវស្រង់សមបន្តរបស់សាច់ asset liability និង equity ណាចូលទៅក្នុង balance sheet ណាអូខេអញ្ចឹងយើងស្រង់ចូលទាំងអស់គ្នាអញ្ចឹងនៅក្នុងនេះគឺ case របស់យើងគឺមានសមបន្តនៅខាង debit $43,400អញ្ចឹងយើងដាក់នៅខាង debit ដូចគ្នាណាបន្តមកទៀតតកតងទៅនឹង office supply របស់យើងគឺមាននៅខាង debit 833យើងស្រង់ដាក់កន្លែងហ្នឹងដែរ debit 833ហើយបន្តមកទៀតយើងស្រង់តកតងសមបន្តរបស់ machine គឺ$3,600យើងដាក់ត្រូវជួលនៅខាង debit ដែរគឺ$3,600បន្តមកទៀត accumulated depreciation ក៏វាជាប្រភេទ asset ដែរប៉ុន្តែវាជា contra asset account ណាវាធ្វើឲ្យ non current asset យើងថយចុះវាលេខឡើងខាង credit គឺសមតវា$100អូខេបន្តមកទៀតគឺយើងស្រង់តកតងបំណុល utility payable គឺ$300ណាចឹងអ្នកគ្រូសុំបង្ហាញកន្លែងនេះ100នេះខិតមកនេះតិចណាហើយ100តកតង accumulated depreciation ហើយ300តកតងទៅនឹង utility payable ណាបន្តមកទៀត equity របស់យើងគឺមាន$50,000យើងស្រង់យកមកដាក់នៅជួររបស់វានៅខាង credit ដែរគឺ$50,000បន្តមកទៀតអស់ហើយណាអញ្ចឹងយើងសង្កេតឃើញថាវាមិនស្មើគ្នាទេមូលហេតុដោយសារតែ income statement វាស្រង់នៅស្ថានសមាសធាតុគណនីមួយចំនួនវាធ្វើលំអៀងមានកើតឡើងរបៀងហ្នឹងគេហៅថា net loss អញ្ចឹង net loss នៅពេលដែលវាលេចឡើងវាលេចនៅ balance sheet គឺវាយោងទៅតាមទ្រឹស្ដីរបស់យើង asset liability asset គេហៅថា drawing expense និង loss គឺវាលេចឡើងនៅខាង debit អញ្ចឹង net loss គឺវានៅខាង debit ណាយើងដាក់វានៅកន្លែងនេះទៅដើម្បីឲ្យវាបូកទៅស្មើគ្នាណាអញ្ចឹងកន្លែង net loss គឺយើងត្រូវដាក់នៅខាង debit បើ net income គឺយើងដាក់នៅខាង credit ណាអូខេអញ្ចឹងអានឹងយើងពេលដែលយើងស្រង់ចូល balance sheet គឺយើងដាក់ដោយគិតទៅលើចំណូលនិងចំណាយ loss ឬក៏ gain ណាអូខេឥឡូវយើងធ្វើការបូកសរុបអញ្ចឹង100 បូក 300 គឺ 300 បូក 50,000 គឺ 50,000 សំដៅ100 បូក 300 គឺ 400 400 បូក 50,000 គឺ $54,400ណាអញ្ចឹងយើងស្រង់មកអូខេបន្តមកទៀត3បូក 7 នេះគឺ10សរសេរលេខ0ត្រាទុក1 1បូក 3 4 4បូក 6 គឺ10សរសេរលេខ0ត្រាទុក1 1និង4 5 5និង8 13 13និង6 19 19និង5 24សរសេរលេខ4ត្រាទុក2 2និង3 5 5និង3 8 8និង2 10សរសេរលេខ0ត្រាទុក1ណាអញ្ចឹងអ្នកគ្រូពីនេះ1បូក4គឺ5អញ្ចឹងយើងបាន$54,400ណា
អូខេអញ្ចឹងតាក់ទងទៅនឹងការរៀបចំ balance sheet នេះយើងរៀបយ៉ាងណាវាស្មើគ្នាណានេះចៃដន្យគឺវាស្មើជាមួយនឹង adjusted balance អញ្ចឹងពេលខ្លះវាអត់ស្មើទេណាអូខេអញ្ចឹងនេះគឺជារបៀបក្នុងការរៀបចំតាក់ទងទៅនឹងជំហានទី8គឺការរៀបចំរបាយការណ៍ហិរញ្ញវត្ថុនៅក្នុង worksheet ដែលខ្ញុំដកស្រង់យកតែ income statement និង balance sheet ទេណា worksheet យើងគឺមានតែប៉ុណ្្នឹងទេសមាសធាតុរបស់វាគឺមាន account title unadjusted balance adjustment បន្ទាប់មក adjusted balance ហើយ income statement និង balance sheet ណាអញ្ចឹងយើងមានសមាសធាតុតាក់ទងទៅនឹង5ណាទី1ម្ដងទៀត unadjusted balance adjustment adjusted balance income statement និង balance sheet ណាអូខេគឺមាន5ហ្នឹងដែលសំខាន់អញ្ចឹងហើយនៅក្នុងវីដេអូនេះគឺអ្នកគ្រូសូមបញ្ចប់តែត្រឹមហ្នឹងហើយបើសិនមកមានកំហុសឆ្គងតាក់ទងទៅនឹងការប្រើប្រាស់ពាក្យពេចន៍សម្ដីកន្លែងណាខុសឆ្គងសូមខន្តីអភ័យទោសពីសំណាក់ប្រិយមិត្តក៏ដូចជាបងប្អូនសិស្សានុសិស្សនិស្សិតផងដែរហើយកុំភ្លេចណាជួយចុច Subscribe ដូចជា Like វីដេអូនេះផងដែរដើម្បីជាការគាំទ្រដល់រៀបរូបនាងខ្ញុំក្នុងការស្រាវជ្រាវក៏ដូចជាធ្វើការបង្ហាញណែនាំបងប្អូនជាបន្តទៀតជាចុងក្រោយសូមអរគុណនិងសូមគោរពលាបាយបាយជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើន